អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីសុកសុជាតាកាន់តែធំកាន់តែមានសម្រស់ស្អាតប្លែកបងប្អូនជាច្រើនបានស្គាល់ជ្រាបច្បាស់ហើយនៅអតីតបេក្ខនារីម្នាក់មានឈ្មោះសុកសុជាតានោះដែលធ្លាប់បានចូលប្រឡងក្នុងកម្មវិធីប្រឡងចម្រៀងកុមារលំដាប់ថ្នាក់ពិភពលោកគឺកម្មវិធី The Voice Kids Cambodia ដល់កាលទី1ក្នុងការប្រឡងកម្មវិធីលំដាប់ថ្នាក់ពិភពលោកនេះគាត់អាចបកស្រាយបទចម្រៀងបានយ៉ាងពិរោះគ្រប់បទពិសេសបទភាសាបរទេសផ្ទាល់តែម្ដងយ៉ាងណាមិញបន្ទាប់ពីកម្មវិធីបញ្ចប់ទៅជាច្រើនឆ្នាំយើងឃើញថាកុមារតូចដែលធ្លាប់ជាបេក្ខភាពនៅក្នុងកម្មវិធីនោះមានការវិវត្តខ្លួនបានយ៉ាងល្អហើយអ្នកខ្លះកាន់តែ មានការធំធាត់ទៅតាមវ័យរៀងៗខ្លួនហើយក៏ទទួលបានការគាំទ្រនិងលេចមុខច្រើនក្នុងកម្មវិធីធំធំនានាក្នុងនោះផងដែរក៏មាននាងតូចសុកសុជាតារូបនេះបើទោះបីជាមិនបានខ្លាយទៅជាម្ចាស់ពេនរង្វាន់តែនាងក៏បានវិវត្តខ្លួនរហូតខ្លាយទៅជាតារាចម្រៀងវ័យក្មេងនៅក្នុងផលិតកម្មរស្មីហង្មាសថែមទៀតផង ដោយឡែករបស់នាងតូចរូបនេះវិញយើងឃើញថានាងហាក់មានភាពស្រស់ស្អាតខ្លាំងជាងមុនហើយពេលបច្ចុប្បន្ននេះនាងមានវ័យកាន់តែជិតពេញក្រមុំទៅហើយហើយអ្វីដែលសំខាន់នោះនាងរើមុខមាត់ពោសម្បររបស់នាងក៏កាន់តែស្រស់សុភាហើយថែមទាំងគួរឲ្យស្រឡាញ់ធ្វើអ្នកគ្រប់គ្រងលាន់មាត់សរសើរស្ទើរគ្រប់គ្នាទៅហើយមកទល់នឹងពេលនេះសុកសុជាតាគឺគេ ពិតជាមានការផ្លាស់ប្ដូររូបរាងស្អាតប្លែកតែម្ដងតែធំគឺកាន់តែស្អាតតាំងពីប្រឡងមកគឺមានរយៈពេល3ឆ្នាំហើយយើងប្រៀបធៀបពីពេលនោះហើយនឹងពេលបច្ចុប្បន្ននេះគឺពិតជាខុសប្លែកខ្លាំងមែនទែនចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមជួយ subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា